បាទអញ្ញាតគូបេជួប្រិមិត្តអ្នកស្ដាប់ជាទីមេត្រីបាទសូមស្វាគមន៍មកកាន់ Channel ខ្មែរ News Daily ទៀតហើយបាទសម្លេងនៅអត្តបទស្រង់ខ្លីៗចំនួន2មកជម្រាបជូនដល់ប្រិមិត្តអ្នកស្ដាប់ដែលអត្តបទទី1សាហាវណាស់ត្រមពំបានជន់ដៃដល់ទាញពូថៅកັບក្បាលជន់រងគ្រោះបណ្ដាលឲ្យស្លាប់នៅនឹងកន្លែងកើតហេតុបាទប្រិមិត្តនេះគឺតើតើនឹងករណីកិច្ចកម្មដ៏សាហាវកុខើបរោះខាងលើមិនជន់ដៃដល់ជាគិតកោមិនដឹងថាមានបញ្ហាចំនួនអីនោះទេរហូតដល់អត់ត្រាំពុំបានបាទទុកកំហឹងមិនបានបាទរហូតដល់ធ្វើទង្វើហេតុកម្មបែបនេះឥឡូវនេះត្រូវបានសមត្ថកិច្ចបាទចាប់ខ្លួនហើយបន្តទៀតយើងមកតាមដានលំអិតបន្ថែមអត្តវត្តទី2អនិច្ចាណះកំប្រេមតាយហើយជីវិតក្រខ្សត់ពុកជូនទៅបួសទើបតែបួសបាន3ថ្ងៃញោមពុកបានលាចាកលោកចៅទៀតបាទព្រះមិត្តបានទស្សនាក្នុងរូបថតហើយកូននេនមួយព្រះអង្គបានជួបទុក្ខសោកយ៉ាងខ្លាំងខ្លួនក្រីក្រលំបាកទៅហើយបាទឪពុកនោះក៏បានបញ្ជូនឲ្យកូនទៅបួសរៀនបាទក្រែងមានចំណេះដឹងវិជ្ជាគេណាបាទស្រាប់តែបានតែ3ថ្ងៃឥឡូវនេះលោកពុកបានទទួលមរណភាពចោលបាទកូននេនបាត់ទៅហើយគួរឲ្យអណោយអធមមែនតើបាទអញ្ចឹងព្រះមិត្តយើងមកតាមដានលំអិតនៅអត្តបទទាំងពីរនេះដូចតទៅសាហាវណាស់អត់ទ្រាំពុំបានជន់ដៃដល់ទាញពូថៅកັບបណ្ដាលឲ្យជន់រងគ្រោះស្លាប់នៅនឹងកន្លែងខេត្តព្រះវិហារនៅថ្ងៃទី13ខែសីហាឆ្នាំ2024នេះមានករណីឃាតកម្មពេលផឹកស៊ីនៅក្រៅផ្ទះរបស់ឈ្មោះភិបចន្ទ្រាភេទប្រុសអាយុ28ឆ្នាំដោយជនសង្ស័យម្នាក់ឈ្មោះថាសិនសារិនភេទប្រុសអាយុ37ឆ្នាំជាកម្មកររស់នៅភូមិឃុំថ្មីស្រុកគូលែនខេត្តព្រះវិហារប្រភពព័ត៌មានបានដឹងថាដោយត្រាំពុកបាននឹងជនរងគ្រោះឈ្មោះបានតំណាងភេទប្រុសអាយុ31ឆ្នាំជាកម្មកររស់នៅភូមិឃុំជាមួយគ្នាបាននិយាយឌីដងលេបខាយជ្រុលហួសហេតុពេករហូតដល់អត់ត្រាំពុំបានក៏បានទាញពូថៅពេលដែលកំពុងតែកាប់អុសនៅចិត្តនោះកាប់ចំក្បាលពីក្រោយបណ្ដាលឲ្យស្លាប់នៅនឹងកន្លែងកើតហេតុហេតុការណ៍ខាងលើនេះបានកើតឡើងស្ថិតនៅក្នុងភូមិថ្នល់បែកឃុំថ្មីស្រុកគូលែនខេត្តព្រះវិហារជនសង្ស័យត្រូវបានកម្លាំងជំនាញនៃអធិការដ្ឋាននគរបាលស្រុកគូលែនធ្វើការឃាត់ខ្លួននិងរៀបចំកសាងទំនំរឿងបន្តចាត់ការតាមផ្លូវច្បាប់បាទប្រិមិត្តនេះគឺតើតើនឹងករណីហេតុកម្មបាទកាប់សម្លាប់ទៅលើបរិយជនរងគ្រោះដោយសារតែពាក្យសម្ដីលេបខាយណាបាននិយាយឌឺដងផឹកស្រាស្វឹងផងចាំបានថាអត់ទុកមាត់ស៊ីមន់បាទបែរជារពើសបាទមានណាបរោះខាងលើម្នាក់ទៀតកំពុងតែខឹងដែរបាទស្រឿងដូចគ្នាបាទទាញវត្ថុបាទកាប់យកតែម្ដងអញ្ចឹងបានថាកុំចេះតែហ៊ានអគុណប្រិមិត្តចូលបញ្ចប់នៅអត្តបទនេះហើយយើងមកតាមដាននៅអត្តបទមួយទៀតអនិច្ចាណះកំប្រេមម្ដាយឯជីវិតក៏ក្រខ្សត់ឪពុកជូនទៅបួសទើបតែបាន3ថ្ងៃញោមពុកបានលាចាកចោលទៀតមហាជនអ្នកប្រើប្រាស់បណ្ដាញសង្គមបាននាំគ្នាសម្ដែងនៅក្តីអាណិតអាសូរទៅដល់សាមណេរមួយអង្គដែលគង់នៅឯវត្តស្លោខ្លាញ់ស្រុកបវលខេត្តបាត់ដំបងដែលកំព្រាម្ដាយទើបតែបួសបាន3ថ្ងៃញោមពុកក៏បានលាចាកលោកចៅទៀតគួរឲ្យអាណិតអាសូរជាទីបំផុតតែកតនឹងរឿងរ៉ាវដ៏រំជួលចិត្តនេះបើយោងតាមគណនី Facebook មានឈ្មោះថាយិនវ៉េផេកបានបង្ហោះនៅថ្ងៃទី14ខែសីហាឆ្នាំ2024បានដឹងថាមុនដំណឹងមរណភាពសាមណេរវត្តលៀបបាននិមន្តយកបាយទៅឲ្យញោមប្រុសជាឪពុកហូបលុះពេលទៅដល់ដាស់ញោមប្រុស
គាត់នៅស្ងៀមមិនក្រោកសោះក៏បានស្ទាបមើលទៅដូចជាញោមប្រុសផុតដង្ហើមទៅហើយតាមប្រភពបន្តបានដឹងថាលោកនេះសាមណេរសាវណ្ណលៀបកំព្រាញោមទាំងពីរសភាពគ្រួសារក្រលំបាកខ្លាំងណាស់គ្មានអ្វីជាទីពឹងទេទើបមកបួសរៀនដើម្បីរៀនសូត្របច្ចុប្បន្នគង់នៅវត្តឆ្លោះខ្លាំងស្រុកបវលខេត្តបាត់ដំបងគណៈសពញោមប្រុសរបស់លោកនឹងធ្វើនៅភូមិកោកឃុំបវលស្រុកបវលខេត្តបាត់ដំបងបាទប្រិមិត្តនេះគឺតកតឹងនឹងកថាណៃសាមណេរមួយព្រះអង្គទើបដែរបួសបាន3ថ្ងៃញោមពុកបានទេចាក់លោកបាទកំព្រាទាំងម្ដាយទាំងឪពុកគួរឲ្យសោកស្ដាយអគុណប្រិមិត្តចូលមកចាប់នៅអត្តបត្តិខ្លីទៅពេលនេះ